ដំណាក់ការនេះអ្នកដើរគាត់នៅមានកម្លាំងនៅឡើយទេអត់ទាន់មានភាពរអ៊ូរទាំទេបាទពីព្រោះវាតាមដំណាក់ការរបស់បាទអញ្ចឹងចាំមើលស្ថានភាពបន្តទៀតតើមានអ្នកណាខ្លះប្រែប្រួលបាទ ដល់បានពាក់កណ្ដាលផ្លូវហើយវាស្មើនឹងចង្កេះភ្នំដែរណាចឹងខាងភាពយន្តឡើងចឹងវាខាងភាពផ្លូវនេះវាមានឡើងហើយមានចុះកាត់ច្រឡងជ្រោះច្រឡងអីខ្លះបាទវាមិនឡើងរហូតទេណាបាទអាចដល់ហើយកោដៅហ្នឹងហើយឥឡូវនឹងចាប់ដើមហូរញឹកដើមដែរហើយក៏មិនហ្នឹងក៏បានជួបទៀតដែរបាទគ្រាន់ថាវាអត់ប្រមូលនឹងការខែព្រៀងទេបាទវារស់នៅតាមក្បែរក្បែរទឹកព្រែកសើមសើមនឹងមានទៀតបាទនឹងមាន
nhóm và tao tin những được chị bố thái và than thiên tân đẹp hai tí nữa mới ai lên bán và tí tiết vô đó khai trang mềm tên khai phây khai bút ông ấy và ok được chưa bye bye.